สำอาเตะตองจมูกหนึ่งสำนูสไลไม่จ้ะสำลูกจุยเบาสไลจ้ะบ่าเตะตองหนึ่งปัญหาสำนูเบาสไลม้าอย่างเคยท่าสำนูหล่อขยมกึศท่าปัญหาแต่กาวันิชัยตะลือเนี่ยผมเปิลเนี่ยบ่าสันจีตุลากาเยื้องจีตุลากาไอกรีดเนี่ยนะជាតុលាការដែលប្រកាន់ទៅលើវិជ្ជាជីវៈហើយនឹងប្រកាន់ច្បាប់ខ្ញុំគិតថាมันមានបទល្មើសណាដែលចោទបានទេសម្រាប់ប្រជាពលរដ្ឋទាំង7នាក់ហ្នឹងបាទប៉ុន្តែយើងគួរឲ្យសោកស្ដាយដោយសារតែយើងឃើញថាបទល្មើសហ្នឹងគឺកម្រិតនៃទោសគឺពី1ខែទៅ1ឆ្នាំពេលនេះគឺតុលាការសម្រេចដាក់ទោសបានន័យថាអស់ពីស្ថានទម្ងន់តែម្ដងគឺ1ឆ្នាំពេញអត់មានចោះតែមួយថ្ងៃទេក្នុងនោះដូចជាមានបងជាថាវិការទៀតបាទអឺខ្ញុំចង់និយាយអំពីកម្រិតទោសគឺចាកម្រិតដែលដាក់ពន្ធនាគារណាប្រមួយខែទៅមួយឆ្នាំចាអញ្ចឹងគេដាក់ចន្លោះហ្នឹងប៉ុន្តែអឺតុលាការបានសម្រេចយកទោសដែលខ្ពស់បំផុតគឺមួយឆ្នាំអត់មានចោះឲ្យមួយថ្ងៃទេចាហើយនឹងពិន័យជាប្រាក់ក្នុងម្នាក់2លានរៀលនេះគឺជាស្ថានទម្ងន់ទោសដ៏ធ្ងន់ធ្ងរមួយសម្រាប់ប្រជាពលរដ្ឋទាំង7អ្នកនឹងទី1យើងមើលទៅលើបទល្មើសសួរថាចេតនាគាត់មានចេតនាទេអ្វីដែលចេតនារបស់គាត់គឺចង់ឲ្យធ្វើម៉េចទឹកស្អុយនឹងចេញពីភូមិរបស់គាត់នេះជាចេតនាអញ្ចឹងការលិចលង់ការអីវាជាកាតព្វកិច្ចរបស់អាជ្ញាធរសាធារណៈដែលត្រូវតែដោះស្រាយជូនប្រជាពលរដ្ឋចា៎បាទមិនមែនដំណោះស្រាយនៃការឆ្លើយតបគឺចាប់ប្រជាពលរដ្ឋដាក់គុកទេចា៎បាទអញ្ចឹងបើសិនជាដំណោះស្រាយរបៀបនេះប្រទេសយើងនឹងបកទៅរកប្រទេសកុម្មុយនីសវិញហើយលែងជាប្រទេសដែលសេរីភូប៉ាអញ្ចឹងឲ្យតតវ៉ាតវ៉ាជាប់គុកចា៎តវ៉ាជាប់គុកអញ្ចឹងគឺវាធ្វើឲ្យប៉ះពាល់ធនធ្ងរសម្រាប់គេឈ្មោះនិងកិត្តិយសរបស់ប្រទេសយើងចា៎បាទអរគុណហើយមួយទៀតខ្ញុំគិតថាប្រជាពលរដ្ឋណាឥឡូវគាត់ទី1ក្រីក្រទី2រងគ្រោះដីធ្លីឥឡូវចាប់គាត់ដាក់គុកហើយពីនៃប្រាក់ទៅ2លានរៀលទៀតសួរថាគាត់រាល់ថ្ងៃនេះជីវភាពរបស់គាត់រស់ទាំងពិបាកផងហើយអានេះបានន័យថាជាចេតនាដាក់អ្នក7អ្នកនេះដើម្បីគម្រាមអ្នករាប់រយរាប់ពាន់អ្នកទៀតថាប្រយ័ត្នជាប់គុកអញ្ចឹងទៀតណាកុំតវ៉ាកុំអីអានេះបើយើងមើលជាចេតនាវាមិនមែនជាយើងដោះស្រាយតាមផ្លូវច្បាប់ឬដោះស្រាយដោយសន្តិវិធីទីយើងយកតុលាការយើងយកច្បាប់មកធ្វើជាឧបករណ៍ដើម្បីគម្រាមកំហែងសម្រាប់ប្រជាពលរដ្ឋដែលរងគ្រោះដោយបញ្ហាដីធ្លីទៅវិញអរគុណចា៎ខាងលោកនីចរិយាវិញតកតងជាមួយនៅសំណួររបស់លោករដ្ឋចា៎ខ្ញុំឃើញសំណួររបស់លោករដ្ឋដូចនឹងសំណួររបស់សីម៉ៅសំណួរទី2របស់គាត់ហ្នឹងណាគាត់សួរថាតើធ្វើយ៉ាងម៉េចឲ្យមានការផ្លាស់ប្ដូរឈប់ឲ្យចាប់អីអញ្ចឹងតពីតពីអញ្ចឹងទៅសម្រាប់លោករដ្ឋលោកថាតើនៅពេលណាទើបយើងឲ្យវារួចផុតពីការចាប់ហ្នឹងចម្លើយដ៏ខ្លីមួយគឺនៅពេលដែលប្រជាពលរដ្ឋបានយល់ដឹងអំពីការផ្លាស់ប្ដូរនៅពេលដែលប្រជាពលរដ្ឋលោកមានការឯកភាពគ្នាធ្វើឲ្យមានការផ្លាស់ប្ដូរពូខ្ញុំយល់ថាគ្មានកម្លាំងណាអាចទប់ស្កាត់នឹងចលកររបស់ពលរដ្ឋបានទេហើយប្រសិនបើប្រជាពលរដ្ឋលោកយល់ថាការដឹកនាំនេះជាការដឹកនាំមួយដែលមិនមានការគោរពសិទ្ធិមនុស្សមិនមានការគោរពច្បាប់ទេហើយប្រជាពលរដ្ឋយល់ថាត្រូវតែផ្លាស់ប្ដូររបៀបដឹកនាំនេះចេញខ្ញុំគិតថាពេលនោះហើយដែលការផ្លាស់ប្ដូរនឹងមកដល់បាយទៅសំណួរទី1របស់សីម៉ៅវិញខ្ញុំចង់បញ្ជាក់ដែរថាការចាប់ប្រកាន់នេះគឺគ្មានធៀបផ្សំអីទាល់តែសោះមិនមែនមានថាមានតិចតួចឬអីទេគឺគ្មានទាល់តែសោះដូចខ្ញុំបានជំរាបខាងដើមគឺថាដោយសារតែសកម្មភាពរបស់អ្នកភូមិបង្កក់ជាការប្រមូលផ្ដុំអញ្ចឹងនៅក្នុងច្បាប់គេឲ្យប្រើច្បាប់បាតកម្មទី1អញ្ច
ចឹងតុលាការមិនអាចប្រើច្បាប់ផ្សេងទៀតយកមកធ្វើការផ្ដន់ទទួលបានក្រៅពីច្បាប់បាតកម្មទេចំណុចទី2យើងមើលជាក់ស្ដែងជាឧទាហរណ៍ជាក់ស្ដែងគឺថានៅថ្ងៃដូចគ្នាយើងឃើញថាអាជ្ញាធរក្រុងភ្នំពេញបានបិទផ្លូវជុំវិញវិមានឯករាជ្យដើម្បីពន្លត់ភ្លើងទៀននៅវិមានឯករាជ្យអញ្ចឹងវាស្មើតែគ្នានឹងបើចាប់អ្នកបង្កកទៅចាប់អ្នកបិទផ្លូវនោះដែរតើបើយើងនិយាយទៅពីរឿងបិទផ្លូវឲ្យស្ទះផ្លូវទៅចាប់ខ្លួនឥឡូវទៅចាប់អ្នកដែរអ្នកណាដែរបិទផ្លូវពីម្សិលមិញនៅជុំវិញវិមានឯករាជ្យដើម្បីឲ្យស្ទះផ្លូវប្រជាជនដែរត្រូវទៅចាប់ទាំងអស់គ្នាហ្នឹងគឺឧទាហរណ៍ជាក់ស្ដែងមកគឺតែយើងមើលឃើញប៉ុន្តែដោយសារតែរឿងបាត់ផ្លូវនៅមានឯករាជ្យជាចេតនាក្នុងការធ្វើបន់ជាឯករាជ្យក្នុងការប្ររូបពិធីអានឹងវាជារឿងធម្មតាទេដែលច្បាប់អនុញ្ញាតអញ្ចឹងដោយឡែកគឺរឿងអ្នកបង្កអញ្ចឹងដែរបើកាលកក់ស្ទះនោះដោយសារតែសកម្មភាពរបស់គាត់ក្នុងការតបអានឹងជារឿងច្បាប់អនុញ្ញាតដែរដូចគ្នាហ្នឹងគឺជាផុសតាងជាសក្ខីកម្មជាក់ស្ដែងដែលបង្ហាញថាតុលាការនេះមិនមែនជាតុលាការដែលកាត់សេចក្តីឈរលើមូលដ្ឋានច្បាប់ទេចាចាអរគុណយើងឃើញថាការសម្រេចដំទៀតទៅរបស់តុលាការនេះលោកថាដូចលោកអមសំអាតបានទៅសង្កេតផ្ទាល់ដែរថាមិនមានភស្តុតាងណាមួយដែលច្បាស់លាស់ក្នុងការដាក់បន្ទុកពួកគាត់ទេប៉ុន្តែកន្លងមកហ្នឹងខាងក្រសួងយុតិធធធ្លាប់បង្ហាញថាមានការកែតម្រង់ប្រព័ន្ធតុលាការខ្លះចា៎ហើយប្រសិនបើតុលាការអនុវត្តបែបនេះតើវានឹងមានជះឥទ្ធិពលអីដល់ប្រព័ន្ធតុលាការនៅពេលដែលត្រូវការកែតម្រង់បែបនេះចា៎អរគុណតាមពិតទៅខ្ញុំមកដល់ពេលនេះដូចអត់ទាន់ឃើញមានសញ្ញាណាមួយថាមានការកំណែទម្រង់ប្រព័ន្ធតុលាការទូទៅសោះពីព្រោះអីបើយើងអាងទៅលើច្បាប់3ដែលចេញហើយគឺច្បាប់ស្ដីអំពីការរៀបចំនិងប្រព្រឹត្តទៅនៃឧត្តមក្រុមប្រឹក្សាអង្គការក្រមច្បាប់រៀបចំនិងចាត់តាំងអង្គតុលាការហើយនិងច្បាប់ស្ដីពីលក្ខន្តិកៈចៅក្រមព្រះអញ្ញាបើយើងមើលច្បាប់ទាំង3នេះគឺបុគ្គលអំណាចទៅឲ្យនីតិប្រតិបត្តិជាពិសេសគឺរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ដែលមានសិទ្ធិអំណាចគ្រប់គ្រងទៅលើប្រព័ន្ធតុលាការតែម្ដងអញ្ចឹងយើងឃើញថាកំណែទម្រង់មែនប៉ុន្តែអ្វីដែលសង្គមស៊ីវិលដែលប្រជាពលរដ្ឋចង់បានគឺថាចង់បានច្បាប់ដែលកំណែទម្រង់ឲ្យប្រព័ន្ធតុលាការឯករាជ្យប៉ុន្តែបើយើងកំណែទម្រង់ប្រព័ន្ធតុលាការឲ្យស្ថិតនៅក្រោមនីតិប្រតិបត្តិអានោះគឺជាបញ្ហាប្រព័ន្ធតុលាការនេះរកឯករាជ្យមិនឃើញទេកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅវាក្លាយទៅជាឧបករណ៍មួយសម្រាប់គេប្រើប្រាស់ដើម្បីជាផលប្រយោជន៍នយោបាយទៅវិញទេអញ្ចឹងខ្ញុំគិតថាករណីការចាប់ខ្លួនបន្តបន្ទាប់នេះតកតងនឹងអ្នកភូមិបង្កក់ឬក៏ខាងមុខតុលាការពីមុនអត់ដែលមានទេតកតងនឹងបញ្ហាអញ្ចឹងឥឡូវគឺគេចាប់ដើមហើយដោយអ្នកចាប់4អ្នកម្សិលមិញយើងឃើញហើយបាត់ល្មើសមិនបកឲ្យកកស្ទះចរាចរណ៍គេមានបាត់ល្មើសថ្មីតកតងនឹងប្រមាថមន្ត្រីសាធារណៈតកតងនឹងប្រឆាំងនឹងអ្នករាជការសាធារណៈហើយចាប់ប្រសង់ចោទថាប្រសង់ប្រើឆាយាខ្លាំងខ្លាយមិនអាចមានសិទ្ធិក្រងស្បងឈពបាទហ្នឹងគឺយូរយូរទៅគេចង់ធ្វើអីគេចាប់គេចោទគេចង់ធ្វើអីគេចាប់គេចោទអញ្ចឹងសួរថាអាយក្រេតនៅកន្លែងណាបាទចា៎អរគុណយើងសូមស្វាគមន៍ប្រិមិត្តយើងមួយរូបទៀតសិនគឺលោកសារ៉េតនៅភ្នំពេញចាសសូមជម្រាបសួរលោកសារ៉េតចាសបាទឡូសូមជម្រាបសួរបាទចាសសូមចេញលោកមានពេល3នាទីចាស3រូបផងបាទបាទជម្រាបសួរសញ្ញាអោមអាចហើយនឹងស្រីម្នាក់ទៀតផ្លេចចាសបើសុភីចាសបាទបាទខ្ញុំមានដបងខ្ញុំមានតេយបល់សិនខ្ញុំឃើញញ៉ៅថាចង់និយាយថាបတ်ចរាចរណ៍ស្ទះផ្លូវចាប់ជាពលរដ្ឋហើយផាកវិន័យទៀតហ្នឹងណាអើយនិយាយទៅរដ្ឋាភិបាលគាត់និយាយបានល្អណាស់ពួកខ្ញុំឃើញចេះដូចរងថ្ងៃរងមុនរងការរងជប់លៀងអ្នកធំតាមផ្លូវបាត់ផ្លូវមួយមួយសឹងតែទាំងមូលណាអើយអត់ដែរគាត់អត់ខ្វល់មុខផ្សារទំនើបពោជនីយឋានអីបាទអត់ស្រួលទេហើយខ្ញុំឃើញគេបកម្មនៅប្រទេសគេខ្ញុំឃើញប្រលិះខ្លះការពីប្រជាជនការពីប្រជាជននឹងសងខាងផ្លូវឲ្យប្រជាជនដើរតវ៉ាឲ្យប្រលិះហើយប្រលិះដល់ខ្មែរបក្រាបជាជនចោឲ្យជាជនចេះមិនបានខ្ញុំសួរថាដឹកនាំរាជមិនឆៃជាជនខ្មែរទាំងមូលផងញ៉ាំជាបរតខ្មែរអត់មានសិទ្ធិរស់នៅដីខ្មែរហ្នឹងអុយអ្នកធំមកកណោកណោផ្ទះនៅឡើងរាប់ផ្លិចណាដីឡើងរាប់ប្រចាំមិនធ្វើចម្រឿនដើរអ្នកណាត្រូវកាន់កាប់ដីប្រមាណ
ឲ្យហ៊ុនជាពលរដ្ឋជំនាញទៅតែឲ្យនៅអាកន្លែងអត់សាអត់ទឹកណាអត់មានហៅថាសេដ្ឋកិច្ចអីបកើតអីហ៊ុនគាត់ទៅឲ្យងាប់ចោលហើយសួរថាគាត់នឹងមិនមែនជាពលរដ្ឋខ្មែរមិនទៅទុកដីនឹងឲ្យខាងទេហើយខ្ញុំសួរយ៉ាខ្ញុំសួរសំណួរទៅវាខ្ញុំសួរថាក្នុងនាមជាពលរដ្ឋខ្មែរមួយចំនួនអរងគោដីគេតូចតាអ្នកត្រីក្រនៅតាមបឹងកក់នៅតាមមកគោដីក៏ផ្សេងផ្សេងណាបុកចាមយ៉ាងទៅដែលគេយកទៅបោះបងចោលអានេះគេហៅថាដូចជាសហជីវដូនមួយខ្មែរក្ហមមកជំនាញដូចគ្នាបើតាមខ្ញុំគិតហើយខ្ញុំសួរថាតើអ្នកមាននៅពេញអ្នកចេះដឹងទាំងឡាយដែលយកឈឺគេចិត្តទៅឈឺស្អាជួយបានហើយពួកខ្ញុំឃើញនៅតាមព័ត៌មានប្រទេសអាមេរិកអីគេបាញ់ពជាពលរដ្ឋម្នាក់ស្បែកខ្មៅងាប់ផងកាត់តែមានគេអ្នកផ្សេងផ្សេងតែជាងគេទៅបកកម្មតវ៉ាអស់ផងចឹងឲ្យរត់ដោះស្រាយឲ្យចោះយើងនេះហេតុអីក៏ដោយឲ្យខ្លាជីម្ដង10ម្ដង5អញ្ចឹងហើយតើបើអត់ជួយយើងតើថ្ងៃក្រោយរងគ្រោះដល់នរណាខ្លះហើយយើងយករួចខ្លួនហើយអ្នកក្រហ្នឹងមិនមែនជាបរិវត្តយើងទេខ្ញុំសួរតែប៉ុណ្ណឹងបាទអរគុណសូមចាសូមជម្រាបលាយើងបន្តជួបបងដានីនៅខាងខេត្តកណ្ដាលសូមជម្រាបសួរបងដានីចាមានសួរអូនចាសូមអញ្ជើញបងមានពេល3នាទីណាចាខ្ញុំជម្រាបសួរលោកវាស្មានបងបាទជម្រាបសួរបងមានពីរសំណួរចង់សួរលោកអំសំអាតថានឹងលោកនេះចក្រយាខាងនេះខ្ញុំចង់សួរថានៅប្រទេសសកលនភិវិជាសកលណាខ្លះដែលប្រជាពលរដ្ឋមានវិបត្តិបន្តវានៅផ្លូវខ្លោហើយអត់មានដំណោះស្រាយហើយចាក់ដាក់ទុកដាក់សម្រាប់ខ្ញុំចង់សួរនភិវិជាសកលនៅប្រទេសណាខ្លះធ្វើសម្រាប់របៀបប្រទេសកម្ពុជាតែអួតខ្លួនឯងថាប្រកាន់លទ្ធិវិជាសកលសេរីក៏ហូបដាក់សពថ្ងៃនេះតែចង់ចង់សួរលោកអមសម្បត្តិនឹងលោកនេះចារ្យាថាអង្គការសង្គមជីវិលតើមានកងការយ៉ាងម៉េចដើម្បីបង្កើតដាក់ជំនាញឲ្យអន្តរជាតិជួយឲ្យដាក់ជំនាញបរដ្ឋាភិបាលរបស់លោកហ៊ុនសែនតែយកប្រជាពលរដ្ឋឯងធ្វើជាខ្លាំងអត់ប្រឹងហ្នឹងចាំថ្ងៃខ្ញុំចង់ឲ្យលោកមកអមសម្អាតនឹងលោកវិជាយាបំភ្លឺពីរឿងបញ្ហានឹងឲ្យខ្ញុំផងព្រោះខ្ញុំវិជាជន់ងាត់ដល់ងងហើយខ្ញុំចង់ជួអ្នកស្រីបង្កខានចេះតើជាចាប់តាមមិនជឹងបង្កទាំង11រូបចាប់ថ្ងៃនេះចាំបាញ់ណាអត់ស្គាល់ជនបង្កនោះបានដែរឬអត់ខ្ញុំសូមជាអាសាទៅសាលារៀនទីនេះខ្ញុំបង្ហាញថាលោកសាលារៀនទីនេះខ្ញុំបញ្ញាដល់បាតិជាតិក្នុងខាងនឹងលោកយ៉ាងនេះមកគាត់តែងតែពោពេតនិយាយថាបាជាពរដ្ឋអាចធ្វើកម្មកម្មឲ្យសឹកទៅពួកអាណាថាបាត់ចាសតែថ្ងៃនេះលោកមកយកពួកអាបុកយកមកបង្កប្រជាជនអាណាធិបតេយ្យឬក៏មិនអាណាធិបតេយ្យខ្ញុំថារបបរដ្ឋយកហ៊ុនសែនថាថ្ងៃគាត់កំពុងមុខបីនឹងអាណាមុខបីនឹងអ្នកមានលុយគាត់អាចស្គាល់ទេជាពលរដ្ឋស្រីក្រគាត់យកតែអំណាចរបស់ជាតិសង្ឃានរបស់ប្រជាពលរដ្ឋខ្មែរខ្ញុំសូមថាថាថាបើលោកបន្តគ្នានឹងណាយើងនឹងស្គាល់បានជាខ្មែរគួរលោកនឹងមកក្រោយមករកជាពលរដ្ឋខ្មែរវិញទៅព្រៃនោះក្រោយលោកបានព្រីថ្ងៃថ្ងៃបើថាលោកធ្វើទៅព្រោះអាចឆ្លងរបៀបនេះអាណាក្រោយខ្ញុំសូមឆ្លងឆាខាងចាស់តែជើងក៏ឲ្យរត់រាល់បានហ្នឹងចាអរគុណសូមជម្រាបលាបងដានីដែលអស់នីតិទៅហើយណាចាសូមបងស្រីខាងបើសុភាចាលោកបងស្រីឆ្លើយនឹងសំណួររបស់បងដានីមុនចាតាក់ទងជាមួយនឹងការចាប់ខ្លួននេះតើបងមានការភ័យខ្លាចដែរទេនៅពេលដែលឃើញមានការចាប់ដាក់ពន្ធនាគារប្រៃសណនៅសកម្មជនបឹងកក់នេះចាចាអរគុណច្រើនចំពោះបងស្រីនៅខេត្តកណ្ដាលចាបងដានីសម្រាប់ខ្ញុំក៏ធ្លាប់ជាប់ពន្ធនាគារម្ដងដែរគឺខ្ញុំជាប់ជាមួយស្ត្រីទាំង13នាក់ហើយក្រោយមកទៀតគឺចាប់ស្ត្រីម្នាក់និងបារម្ភម្នាក់ទៀតអញ្ចឹងទាំងអស់15នាក់តែបើនិយាយពីការខ្លាចសម្រាប់អ្នកបង្កប្រហែលជាអត់មានទេប្រយោគនឹងយើងមើលឃើញការដែលប្រជាប្រដ្ឋគាត់ចេញពីពន្ធនាគារមកមិនថាតំណាងមិនថាបារម្ភឬស្ត្រីទេភាពក្លាហានរបស់គាត់មានតែខ្លាំងលើដើមគាត់មិនត្រឹមតែទាមទារការតស៊ូមតិសម្រាប់សហគមន៍គាត់ទេសហគមន៍រងគ្រោះដេកលីនៅក្នុងប្រទេសកម្ពុជាគាត់អាច
ช่วยจีกำลังจียุติศาสตร์สมัยสักกุมเซ็งๆในโรงครูให้ปุกยมบ้านเพื่อการเตรียมเตียนต่อสู้ในกระทรวงสังคมเด็กปัญหาลมลบสติมโนกลายนะคือปุกยมมีการโจรมจิจารปัญหาสังคมจ้าแล้วจิแล้วยังเคยท่าเนตียงปรับไปรูปปจิปรวัตบังกะเตียงปรับไปรูปตะบานไปจูนเตอร์ธนิกีหายให้ข้างปจิปนธนิกีหายจ้าให้ข้างบองใส่ได้เชี่ยดำนางปจิปรวัตบังกะได้นั่งตายยืนหนึ่งเทวไว้บรรทออเทศดำไปโจรมเอาปุกวนนักบานในกลายปนธนิกีสมัยขยมเบอร์สันจิยังยีปีปัญญาในเตปีปัญญาตลาการคือปุกยมบดมีนดูจะสมัติภิไปจะดอกเสียแล้วยี่ใต้ใบเดียวปุกยมมีนคือเตรียมเตรียการต่อสู้มาเตะปุกยมหนึ่งโรคกิจอันตรากุมครุฑที่กันไล่มันท้าจีดมันท้าอันตรายจีดมันท้าปีศาจกุมเซ็งเซ็งให้หนึ่งปีบองโอนจนรวมจีดต่างคือยมเตรียมเตรียมีการควบคุมปุกยมหนึ่งการเลือกตัดจัดคือชีกำลังเราสำคัญสำหรับปุกยมจ้าจ้าแข้งลูกจ้านี่จะยาวไว้จ้าลูกโยยังน่าจะพูดสำนวนบอลลูกเสร็จให้นักบองดานีจ้าบาดบองเสร็จโดยที่มันเมียนที่สำนวนก่อนเลือกที่มาเตะโยบอลนะจ้าแบบย้อมโยธาบองดานีก่อนสู้ท่าตาปฏิปุจิตาปไตยนาคลาดนาจับปุจิปุรอดให้เนื้อเปรตปุจิปุรอดจึงต่อว่าตามพลอยฉบับมีจังนะมีอันมีประเทศปุจิตาปไตยมวยคือกัมพูชาปุจิตาปไตยอันนั้นก็มวยได้หายนั้นประเทศยุคปัจจุบันภาษาประเทศยุคนี้คือประเทศเรียกชื่อนะจ๊ะกัมพูชาให้เชียประเทศปุจิตาปไตยประกันยอรบอปุจิตาปไตยสลายบุกปะปนแต่มีการจับกลุ่นปุจิชนจังจังยังทำมีแต่การควบคุมปีนึงเต้คือการปฏิบัติตับใต้ในปัจจุบันนั่นคือที่อันวอร์ระเบียบนะไอ้สมัยบองท่าปัตNGO ยังมีวิธีในการดำเนินNGO ยังขมิ้นอำนาจสมรจัดหรือก็ตือเพื่อการไปตบตนามโยกไอ้เต้คือยังขมิ้นอำนาจตรงเต้กบันท้ายยังดังคัดคำเถื่อการจิมวยหนึ่งองค์การอันตรายชีวิตสากลอันตรายชีวิตแต่งการตูดแต่งองค์การสหประชาชาตินั่งยื่นหนึ่งอาบัญชูนจีระบายการเจริญแต่องค์การสหประชาชาตินั่งกรมประชาสัมพันธ์องค์การสหประชาชาตินั่งประเทศประชาธิปไตยจีจาร์ติสได้เกี่ยมีการควบคุมต่อเรื่องลัทธิประชาธิปไตยนี่ให้นั่งจมพัวในขนมปฏิวิ่งยื่นนังเรียบจำในยุทธศาสตร์เซนเซนตีทำใบทการนี่ที่ไปใช้คือทางดำเนินการบอกนี่คือยื่นแต่ดอลเมติวีจูนแต่ดอลจนรองครัวทำใบที่แก่ต่อว่าแต่ผู้ดังต่อจึงไปตามนิติวิธีก็แต่ในมีนจนการเซนตีโดยที่ยื่นนังอาจจะถกการต่อสู้มติจมวยนังสภีจีดถ้าคณะกรรมการนิติกรรมได้ชี้คณะกรรมการดักน้อมได้คณะปัจจุบันมีนวิธีนาการยังไม่ได้ไปได้ตุลาการอนุวัตรของหนึ่งนิติวิธีให้ยื่นหนึ่งอาจสนาจูบชิมวยหนึ่งคณะกรรมการเซ็นเซียที่โดยชี้คณะกรรมการสถิมโนได้ยื่นคืนทางยาเท่ากรองตรงเป็นกำปองตายรวมรวมสนุกแบบนี้ถ้าคณะกรรมการหนึ่งมีนวิธีนาการไปจ้าๆข้างลูกอมสมอาดเป็นจ้ะบาทสมอกุลบาตามประตูขยมก็มันเข้าไปลูกจะยาได้ไปผัวในประเทศในประกันอธิเชตปไตยเปียธาปเชตปไตยบันไดทายโยปเชียบรอดจะทอมนะอันจังคือกิบักสัตนะสมัยปเชียบรอดนองการทำการตีมตีนต่อวานโดยสันติวิธีให้ประเทศในประเกณฑ์ในประกันอธิเชตปไตยกิบารามนะนับเป็นได้ปิจิบรอดเกตเตรียมตีไอ้มวยคือรัฐาวิบาลหรือก่อนยาทอซาธิระนั่นคือปรังปรายดอสไรนะพี่ปู่เกย์คลาดพี่ปู่อำนาจจังอ้อระบบเนตดักน้อมระบบหายาทอนั่นคือบานมาปิจิบรอดจังคือเกย์มันได้แต่เจ็บจับปิจิบรอดเกย์ตับเลยตับร้ายทั้งที่จังได้ไล่ในขนมประเทศยืงยืงปราบปีรัฐทิพย์จิตตะปไตยสลายภูปะได้ปัตย์
យើងឃើញឯការចាប់ខ្លួនការអីគឺធ្វើឡើងដោយខុសនីតិវិធីជាងកាលមិនមានដូចរឿងបង្កក់នេះមិនមានបទល្មើសតែត្រូវចាប់ក៏ចាប់អានេះគឺថាយើងធ្វើអីដោយមិនបានគោរពទៅតាមច្បាប់ទេហើយបញ្ហាតាក់ទងនឹងសង្គមស៊ីវិលយើងអត់មានអំណាចដោយលោកនីចរិយាលើកឡើងអញ្ចឹងប៉ុន្តែយើងដឹងហើយថាប្រទេសយើងគឺជាសមាជិកនៃអង្គការសហប្រជាជាតិហើយរាល់4ឆ្នាំម្ដងយើងតែងតែមានការទៅប្រជុំនៅក្រុមប្រឹក្សាសិទ្ធិមនុស្សហើយអត់ល្អមុខទេវាអាម៉ាស់ខ្មាស់គេនៅពេលដែលទៅឈរនៅចំពោះមុខអង្គការសហប្រជាជាតិហើយគេសួរនាំអំពីករណីនៃការរំលោភសិទ្ធិមនុស្សអានេះគឺជាទណ្ឌកម្មមួយហើយ2តាក់ទងនឹងការផ្ដល់ជំនួយក៏គេមើលទៅលើការអនុវត្តរបស់រដ្ឋាភិបាលដែរបើសិនជាយើងមិនអនុវត្តឲ្យបានការគោរពសិទ្ធិមនុស្សអានឹងគេគិតតាមនឹងហើយទី2យន្តការក្នុងស្រុកដោយលោកចក្រយាលើកឡើងហើយខ្ញុំមិនបាច់បន្ថែមប៉ុន្តែមួយទៀតដូចជាការជួបចាប់អញ្ចឹងគឺដូចអង្គការលីកាដូឬក៏មជ្ឈមណ្ឌលអប់រំច្បាប់បរតហគមយើងបានផ្ដល់មេធាវីការពារជូនគាត់ហើយព្រឹកមិញមេធាវីបានជួបគាត់ទាំង7នាក់ហើយបានដាក់ពាក្យប្តឹងកតោជំទាស់នឹងសាលក្រមរបស់តុលាការនេះហើយបាទចា៎អរគុណចំពោះលោកនីចរិយាដែលជាប្រធានផ្នែកអង្គការនៃសមាគមអាត់ខុកនិងអរគុណដល់លោកអំសំអាតដែលជាប្រធានផ្នែកបច្ចេកទេសស៊ើបអង្កេតរបស់អង្គការលីកាដូនិងអរគុណដល់អ្នកស្រីបើសុភាដែលជាតំណាងប្រជាពលរដ្ឋបង្កក់បានចូលរួមនៅក្នុងកម្មវិធីតុកមូវីឌីយើងថ្ងៃនេះចា៎ហើយសូមអរគុណដល់ប្រិមត្តដែលតែងតែស្ដាប់និងគាំទ្រកម្មវិធីតុកមូវីឌីយើងផងដែរអរគុណដល់ក្រុមការងារដែលបានជួយសម្រួលរយៈពេល1ម៉ោងចា៎ដោយពេលវេលារបស់កម្មវិធីយើងឈានមកដល់ពេលកំណត់ហើយជាចុងក្រោយនាងខ្ញុំសូមអភ័យទោសដល់ប្រិមត្តបើសិនជាមានការខុសឆ្គងដោយចេតនាឬក៏ដោយប្រការណាមួយនោះចាពេលនេះនាងខ្ញុំផល្លារួមជាមួយនឹងវាគ្មិនទាំង3រូបសូមអរគុណសូមជម្រាបលា តំណាងរាជគណៈប្រជាជនកម្ពុជាលោកឈៀងវុននៅព្រឹកនេះលើកឡើងថាលោកមិនគាំទ្រឲ្យស្ថាប័នមានមន្ត្រីធ្វើការងារជាបែបគ្រួសារនិយមស្របពេលដែលលោកកំពុងជំរុញឲ្យរដ្ឋសភាកាត់បន្ថយបុគ្គលិកដែលមិនមានសមត្ថភាពការលើកឡើងនេះគឺបន្ទាប់ពីតំណាងរាស្ត្រមកពីគណៈបក្សសង្គ្រោះជាតិនិងជាអនុប្រធានគណៈកម្មការទី2នៃរដ្ឋសភាលោកសុនឆៃស្នើឲ្យប្រធានរដ្ឋសភាលោកហេងសំរិនផ្ជួរការងារអគ្គលេខាធិការរដ្ឋសភាលោកលេងពេញឡុងនិងដកតួនាទីអគ្គលេខាធិការរងលោកមិត្តការ៉េនរួមទាំងក្រុមគ្រួសារដែលកំពុងកាន់កាប់តំណែងសំខាន់ៗក្នុងរដ្ឋសភាដើម្បីបើកផ្លូវឲ្យមានការស៊ើបអង្កេតភាពមិនប្រក្រតីនៃការចាយវិធវិការរដ្ឋសភាខ្លាញ់ក្នុងសន្និសីទប្រចាំខែក្នុងទំនាក់ទំនងរវាងរដ្ឋសភានិងអ្នកសារព័ត៌មាននៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2014លោកឈៀងវ៉ាន់លើកឡើងថាតាមបណ្ដាស្ថាប័ននីមួយៗតែងឃើញមានការធ្វើការងារបែបជាគ្រួសារនិយមមានន័យថាក្នុងស្ថាប័នតែមួយមានសាច់ញាតិធ្វើការជាមួយគ្នាលោកថាលោកមិនគាំទ្រចំពោះការធ្វើការងារបែបនោះឡើយដែលហេតុវាជាដើមចំនាំឲ្យមានអំពើពុករលួយនិងបញ្ហាផ្សេងៗទៀតជាច្រើនទោះជាយ៉ាងណាលោកទទួលស្គាល់ថាក្នុងស្ថាប័នរដ្ឋសភាមានអ្នកដែលធ្វើការបែបគ្រួសារនិយមតែលោកអះអាងថាវាមិនមែនជាបញ្ហាទេដោយសារតែអ្នកធ្វើការទាំងនោះជាមនុស្សមានសមត្ថភាពសម្រាប់របស់ថ្នាក់ដឹកនាំដែលជាប្រធានគ្រួសារឧបមាទេណាឧបមាថាខ្ញុំមានកូនចៅខ្ញុំធ្វើការជាមួយខ្ញុំបើកូនចៅខ្ញុំធ្វើខុសខ្ញុំប្រធានស្ថាប័នខ្ញុំសម្រាប់ទោសរបស់វាបើកូនរបស់ខ្ញុំនៅយើងជាក់ស្ដែងយើងជាក់ស្ដែងអានឹងដាក់ខ្ញុំមកចាប់បានគ្រួសារធ្វើការជាមួយគ្នាគឺជាបន្ទុកសិទ្ធិអារម្មណ៍របស់ថ្នាក់ដឹកនាំហ្នឹងมันអាចឲ្យសម្រេចត្រឹមត្រូវបានក្នុងសន្និសីទព្រឹកនេះដែរលោកឈៀងវុនក៏បានប្រាប់ពីគម្រោងនៃការកាត់បន្ថយបុគ្គលិកដែលអសមត្ថភាពនិងចូលនិវត្តន៍ក្នុងរដ្ឋសភាដើម្បីជ្រើសរើសយកយុវជនមកធ្វើការជំនួសវិញលោកថាបច្ចុប្បន្នបុគ្គលិករដ្ឋសភាទាំងអស់មានចំនួនជាង 1,300 នាក់ហើយបុគ្គលិកខ្លះមិនធ្វើការនិងចាំតែបើកប្រាក់ខែប៉ុណ្ណោះពាក់ព័ន្ធនឹងការលើកឡើងនេះនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាលោកព្រាបកុលយល់ថាការកាត់បន្ថយបុគ្គលិកឲ្យនៅត្រឹមចំនួនដែលត្រូវការចាំបាច់ដោយផ្អែកលើសមត្ថភាពនិងតម្រូវការការងារជារឿងល្អលោកថាបញ្ហាដែលចោទគឺការធ្វើការងារបែបគ្រួសារនិយមដោយសារតែវាខុសពីលក្ខខណ្ឌអភិបាលកិច្ចបណ្ដាលឲ្យងាយកើតមាននៅអំពើពុករលួយនិងទំនាស់ផលប្រយោជន៍យើងមិនអាចមានសមាជិកក្រុមគ្រួសារម្នាក់ជាប្រធានរដ្ឋបាលរញ្ញថោម្នាក់ទៀតជាអ្នកគ្រប់គ្រងខាងផ្នែកធ្វើសវនកម្មហើយម្នាក់ទៀតជាអ្នកទទួលខុសត្រូវខាងដេញថ្លៃ
นี่วิจิปัญหาตรงนอกพ่อประโยชน์ทุนงอโดยเฉพาะเรื่องสมรรถภาพจะเรื่องมวยแต่เรื่องตรงนอกพ่อประโยชน์จะเรื่องมวยแต่เกิดพิจารณานั้นเป็นวิธีการบ้างขนมนูได้ลูกเชียงวันบันทามได้เป็นเจ้าท้าลูกกอมตรอประสันจิรสเพียนในกัมพูชีบังการฉบับดำใบกรุบกรองการถือการเงียบไปกลุ่มสารนิยมดำใบจีเวียงการกัดมิ้นในอำเภอปุกโรลุยหนึ่งจีเวียงในการจัดประกันน้ำมวยขนมสถาบัน